ាយជាមួយពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរនឹងមានលេងល្បែងកំសាន្តជាច្រើននឹងចូលរួមរាំលេងសប្បាយជាមួយការប្រគំតន្ត្រីដែលមានតារាល្បីៗប្រចាំប្រទេសកម្ពុជាដូចជាអាយដេកខ្ញុំមានសុខភាពសម្រាប់ចិត្តជួបគ្នានៅថ្ងៃទី14ដល់16ឆ្នាំ2019វាមកប្រពៃជុំតទៅទីតាំងខណ្ឌជួនស្មាមុខសាលាខេត្តកែបឧបត្ថម្ភបណ្ដាញមុខដោយស្រាបៀអង្គរនិងធ្វើជាបបទី